ឥឡូវនេះគឺខ្ញុំបានមកដល់ប្រទេសខ្ញុំវិញហើយចេមកដល់ខ្មែរវិញណាបងប្អូនគ្រាន់តែមកដល់ពឹបមិនតបានមួយទៅមួយអីណាឥឡូវមក unboxing ជាមួយនឹងរបស់តាំងទូរបស់ខ្ញុំចេគ្រាន់តែមកដល់ខ្មែរភ្លាមគឺថាមក unboxing ជាមួយនឹងចាយវ៉ាន់ដែលតាំងនៅដែលបន្ទប់នេះសិនដីលីឡាមុននឹងស្លាប់គឺកាន់ពមកពញ៉ាំឲ្យស្លាប់ហ៎អូទទួលស្គាល់ខ្ញុំមិនមែនកូនក្មេងទេអ្នកគ្នាប៉ុន្តែក្តីស្រឡាញ់គឺនៅក្មេងដដែលសារស្រឡាញ់បែបតុក្កតាខ្ជុលខ្ជុលសណ្ដេកលីឡាអីអញ្ចឹងទៅបនាងខ្សែសក់អញ្ចឹងណាអីវ៉ាន់នេះគឺខ្ញុំទិញយូរអ្នកទាំងអស់គ្នាប៉ុន្តែខ្ញុំរវល់ចាការងារនៅសៀងហៃអ្នកទាំងអស់គ្នាឥឡូវគឺបាន unboxing ណាអានេះមានម៉ាក់អានេះមានម៉ាក់មានកូនអានេះកូនចាំមើលម៉ាក់អូវលីណាចេញពីផ្ទះទៀតអូម៉ៃអូយអ្នកទាំងអស់គ្នាកម្មញ៉ៃអត់ទេអ្នកគ្នាវ៉ាន់ម្ដងនេះគឺខ្ញុំស្រឡាញ់ខ្លាំងខ្ញុំទៅរើផ្ទាល់ខ្លួនឯងហ្មងប្រភេទកម្មញ៉ៃគឺស្អាតខ្លាំងហ្មងអ្នកទាំងអស់គ្នាចាខ្ញុំទិញពីពណ៌ពណ៌ក្រហមនិងពណ៌ការ៉ុតចឹងណាអ្នកទាំងអស់គ្នាតុក្កតានេះឈ្មោះអីគេអ្នកទាំងអស់គ្នាខ្ញុំធ្លាប់តែមើលតែខ្ញុំអត់ស្គាល់ឈ្មោះសោះនេះប៉ុន្តែខ្ញុំហ៊ាននិយាយថាគឺស្អាតខ្លាំងណាអីនេះស្មីដល់មិនអូភ្លេចបាត់ហើយណែអ្នកទាំងអស់គ្នាដឹងខ្ញុំទិញទាំងអស់នឹងអស់ប៉ុន្មានអត់687នោះលើក្នុងប្រអប់ទៅដល់តអហងណែខ្ញុំប្រាប់តម្លៃនេះមិនមែនអួតទេណាខ្ញុំគ្រាន់តែចង់ប្រាប់តម្លៃនឹងឲ្យទៅអ្នកគ្នាបើចង់ទៅទិញយើងទៅយើងសំលុយសំអីបានលុយ1000អីចឹងយើងទៅទិញបានរបស់ប៉ុណ្ណឹងអីចឹងណាមិនមែនខ្ញុំមកហ្នឹងគឺនៅកន្លែងញ៉ាំអីអ្នកទាំងអស់គ្នាប៉ុន្តែមុននឹងខ្ញុំញ៉ាំអីគឺខ្ញុំមិនភ្លេចទេញ៉ាំជាមួយនឹង collagen បងស្រីបេឡាតែអ្នកទាំងអស់គ្នាដែលគាត់ចង់ញ៉ាំជាមួយនឹង collagen បងស្រីបេឡាឲ្យប្លែកលឿនអ្នកទាំងអស់គ្នាស្ដាប់តាមខ្ញុំធ្វើតាមខ្ញុំអ្នកទាំងអស់គ្នាចាយើងកុំតន់ញ៉ាំបាយចាព្រឹកឡើងគឺយើងញ៉ាំជាមួយនឹង collagen បងស្រីបេឡាមកកញ្ចប់ទៅរៀបចូលគេញ៉ាំមកកញ្ចប់ទៀតអ្នកទាំងអស់គ្នាសប្បាយអ្នកទាំងអស់គ្នាគឺភ្លឺថ្លាស្អាតទៅពីខាងក្នុងតែម្ដងអ្វីដែលសំខាន់ណា collagen បងស្រីបេឡាចាពេលដែលញ៉ាំទៅអត់ធ្វើឲ្យយើងឡើងគីឡូទេសម្រាប់ការឡើងគីឡូមួយគឺអត់សោះតែម្ដងស្បែកភ្លឺថ្លាស្អាតចេញពីខាងក្នុងកញ្ចក់ដៃកញ្ចក់ជើងសក់ដោះវែងល្អលឿនអីចឹងទៅរដូវមកមិនទៀងទាត់ធ្លាក់សអីហ្នឹងគឺ collagen បងស្រីបេឡាអាចជួយបានដូចគ្នាចាដាក់តាមមកកញ្ចប់រៀបចូលគេគេលក់ស្រួលសាហាវអ្នកទាំងអស់គ្នាអើយចាសម្រាប់អ្នកដែលគាត់ចាស់មកអាយុអីចឹងណាចាអ្នកគ្នាអាចញ៉ាំបានពេលដែលញ៉ាំទៅធ្វើស្បែករបស់យើងក្មេងជាងវ័យអ្វីដែលពិសេសខ្លាំងនៅក្នុង collagen បងស្រីបេឡានោះគឺញ៉ាំទៅមិនឡើងគីឡូធ្វើឲ្យស្បែកភ្លឺថ្លាស្អាតចេញពីខាងក្នុងអញ្ចឹងកុំភ្លេចគ្នាទាំងអស់គ្នាដែលគាត់ចង់បានជាមួយនឹងចាស្បែកភ្លឺស្អាតចាឬក៏រដូវមកទៀងទាត់កញ្ចក់ដៃកញ្ចក់ជើងដោះវិញល្អអញ្ចឹងណាកុំភ្លេចចាញ៉ាំជាមួយនឹង collagen បងស្រីបេឡាអួតទេលក្ខណៈយើងប្រាប់តម្លៃហើយស្រួលគាត់ទៅទិញរបស់អញ្ចឹងណាបងបានមើលអូទៀតហើយបងទិញទៀតធុញអូម៉ាក់ហ្នឹងមែនម៉ាក់ហើយម៉ាក់អើយម៉ាក់គេគេកន្លែងនេះអូនកៅអូនឲ្យតែមានអាវ៉ាន់ unboxing អ្នកគ្នាខ្ញុំ unboxing អត់ហត់ទេចង់និយាយអញ្ចឹងអូអានេះមែនបងអូយបងអូនទៅសៀងហៃអូនឃើញគេលក់អត់របៀបដឹងថារឿងហ្នឹង100បងនៅសៀងហៃOh my gosh កំភ្លើងវាអានោះមានកំភ្លើងមួយទៀតអត់ទេនេះមានភ្លើងមួយទៀតអានេះគឺជារបស់អូនរើឲ្យកំងរើមីពណ៌ឈូកនេះគឺថាពេញស្រឡាញ់ខ្លាំងហ្មងចានិយាយមែននឹងមិនតុកតាស្រៀងនឹងមួយទៀតនេះកំងនេះកដោ AI កដោ AI អីរបស់ AI ទិញអានឹងវាស្អាតនឹងគេយ៉ាងអត់អូអាហ្នឹងគេប្រភេទរូបអីធំហ្មង Power Ranger ហ្នឹងតែនេះបោះគូតដឹងរបស់ខ្ញុំគាត់រើសនេះទាំងអស់គ្នាឲ្យវ៉ាន់ទាំងអស់ហ្នឹងចាខ្ញុំរើសខ្លួនឯងផងគូតដឹងខ្ញុំរើសផងចានិយាយទៅពេញស្រឡាញ់ខ្លាំងប្រោយ